បាទខ្ញុំបាទពិសិដ្ឋ9មេដងសូមគោរពជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទនៅថ្ងៃនេះដែរខ្ញុំបាទកាត់បានរថយន្តថ្មីមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនជា fan ប្រភេទ Lexus ឆ្នាំ2003ប៉ុង1ពណ៌ខ្មៅបាទមួយគ្រឿងនេះគឺយើងរៀបចំរួចរាល់ហើយពុកម៉ែបងប្អូនបាទធានាជូនប្រភេទរថយន្តស្អាតរថយន្តអត់បុកអត់កាត់តទេពុកម៉ែបងប្អូនណា បាទមួយគ្រឿងនេះគឺយើងបំពាក់ជាគៀងគុជរួចបាទជាគៀងគុជសម្រាប់ពុកម៉ែបងប្អូនមិនថាយកទៅប្រកបអាជីវកម្មឬក៏ប្រើប្រាស់លក្ខណៈគ្រួសារទេពុកម៉ែបងប្អូនងាយស្រួលមើលផ្លូវណាស់មិនថាការធ្វើដំណើរយប់ឬក៏ពេលថ្ងៃទេពុកម៉ែបងប្អូនបាទបើពេលយប់វិញគឺភ្លឺច្បាស់តែម្ដងជាគៀងគុជមួយគូនេះបាទសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ប្រភេទ ពណ៌ខ្មៅធានាជូនពុកម៉ែបងប្អូនប្រភេទឡានស្អាតតែម្ដងសបកកង់វិញគឺថ្មីទាំង4គ្រាប់តែម្ដងពុកម៉ែបងប្អូនណាយ៉ាន់វិញគឺថ្មីថ្មីណាពុកម៉ែបងប្អូនណាអញ្ចឹងមួយគ្រឿងនេះតម្លៃសមរម្យទេពុកម៉ែបងប្អូនតម្លៃស្មើបាឡែនទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ប្រភេទ Lexus ឆ្នាំ03គឺឆ្នាំខ្ពស់អស់ពុកម៉ែបងប្អូនណាពេលចូល04គឺប្រភេទរថយន្ត330វិញឯងពុកម៉ែបងប្អូនអញ្ចឹងឆ្នាំ03នៅរៀងដូចឆ្នាំ02 01អីទេបាទហើយមកគ្រឿងនេះយើងធានាជូនពុកម៉ែបងប្អូនទាំងម៉ាស៊ីនទាំងប្រអប់លេខជូនពុកម៉ែបងប្អូនតែម្ដងចំពោះគ្រឿងក្នុងវិញគឺនៅថ្មីតែម្ដងពុកម៉ែបងប្អូនណាថ្មីមិនថា form ការមិនថាគ្រឿងក្នុងបាទចំពោះកម្រាលជើងវិញគឺយើងបំពាក់ VIP ជូនពុកម៉ែបងប្អូនមីញ៉េមានស្រាប់បាទសម្រាប់ពុកម៉ែបងប្អូនទៅការធ្វើដំណើរអាយ៉ៃថយក្រោយគឺងាយស្រួលបាទងាយស្រួលមើលហើយដំបូលបើកពុកម៉ែបងប្អូនគ្រឿងក្នុងមិនថាអេតាក្រៅអេតាក្នុងថ្មីស្មើតែម្ដងមិនមានបាក់បែកមិនមានកលិតកលាញអីទេពុកម៉ែបងប្អូនណាទឹកថ្នាំវិញធានាជូនពុកម៉ែបងប្អូននៅស៊ីនអឺ80%ពុកម៉ែបងប្អូនគឺក្នុងពូកនិងស្បែកស៊ីនបាទបាទទឹកថ្នាំវិញដូចខ្ញុំជម្រាបជូនពុកម៉ែបងប្អូនអញ្ចឹងនៅនៅទឹកថ្នាំស៊ីន80%បាញ់ជាប់លើសាច់ដៃតិចតួចបងប្អូនលើទឹកសាច់ដៃថា20%ចុះបាទគ្រឿងនេះនៅអេមបងប្អូននៅសំណុំតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បានបាទតម្លៃដូចខ្ញុំជម្រាបជូនពុកម៉ែបងប្អូនស្មើបាឡែនទេបាទចំពោះបាតក្រោមវិញខ្ចីញញតែម្ដងពុកម៉ែបងប្អូនធានាជូនមិនមានច្រេះមកតក់ទេពុកម៉ែបងប្អូនប្រភេទឡានស្អាតឡានបាតខ្ចីតែម្ដងបាទចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បានតម្លៃដូចខ្ញុំជម្រាបជូនចឹងស្មើបាឡែនទេតម្លៃបាទចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានប្រភេទរថយន្តស្អាតយកទៅប្រើប្រាស់ធានាជូនបាទឯកសារបាទអានេះចំពោះគ្រប់សាំងវិញនៅមិនសិនទាំងអស់តែម្ដងពុកម៉ែបងប្អូនមិនទាន់មានផ្លាស់ប្ដូរអីទេបាទហើយពុកម៉ែបងប្អូនកលេចមើលនេះសម្បកកង់វិញដូចខ្ញុំជម្រាបជូនពុកម៉ែបងប្អូនថ្មី4គ្រាប់តែម្ដងណាថ្មីខ្ចីញញតែម្ដងយ៉ាន់នេះថ្មីថ្មីអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បានចរចាតម្លៃជាក់ស្ដែងជាមួយខ្ញុំបានបាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនតាមដានវីដេអូរបស់ខ្ញុំបាទជួបគ្នាវីដេអូក្រោយ bye bye ជូនពរពុកម៉ែបងប្អូនរកទទួលទានមានបាន OK bye bye.